បាទជំរាបសួរបងប្អូននេះ Toyota Rally ឆ្នាំ2020ដែលឡានបងគឺមានបញ្ហាត្រជាក់ចាញ់ថ្ងៃអញ្ចឹងពេលយើងវាស់ compressor ទៅនៅល្អហ្គាសនៅគ្រប់អញ្ចឹងបងគាត់បានទទួលសេវាកម្មដោះលាងសម្អាតប្រព័ន្ធម៉ាស៊ីនត្រជាក់នេះការរើតាប្លូដែលមានជាងចំណេញជំនាញឲ្យច្បាស់លាស់គ្មានការបែកបាក់គ្មានការស្នាមគ្មានការលាន់លិចលឺអញ្ចឹងណាបងប្អូនហើយនេះសម្រាប់ឆ្អឹងជ័រហើយនឹងតាប្លូហើយតិចទៀតយើងទៅមើលសុំកញ្ចែងត្រជាក់ទាំងអស់គ្នាណាបងប្អូន អានេះសម្រាប់ស៊ុំខ្ចែងត្រជាក់ហើយនឹងថាខ្យងណាកាលណាបើសិតដីជីកាលណាបើបងអូនប្រើទៅក៏វាមានបញ្ហាប៉ះពាល់សុខភាពឬមួយក៏មិនសូវត្រជាក់ឬមួយក៏ត្រជាក់ចាញ់ថ្ងៃទៅបងប្អូនគឺមកពីខ្ចែងវាមានស្លែមិនដីអញ្ចឹងបងប្អូនអញ្ចឹងយើងធ្វើការលាងសម្អាតរួចរាល់ហើយយើងនឹងដាក់ប្រើវិញដាក់ជូនបងប្រើវិញ។